ពេលហ្នឹងក៏ខ្ញុំសួរគាត់ថាបងធ្វើអីហ្នឹងម៉ែសាប់ទៅងាកមកសក់ប៉ាន់ល្អីជួយម៉ែបាទជម្រាបសួរបងប្អូនមកកាន់អេពីសូតទី6ហ្នឹងហើយត្រូវជាវីដេអូទី6បាទហ្នឹងហើយបងប្អូនពិតជាតាមដាននៅការនិយាយរឿងអេពីសូតនឹងរាត្រីរន្ធត់បាទហ្នឹងហើយថ្ងៃនេះក៏ខ្ញុំមកនិយាយរឿងខ្ញុំស្រុបជួបអញ្ចឹងហ្នឹងហើយកាលហ្នឹងបនលក្ខណៈថាខ្ញុំនៅក្មេងកាលហ្នឹងនៅក្មេងបាទហ្នឹងហើយនៅក្មេងអាយុប្រហែលជា7 10 8 10ហ្នឹងហើយខ្ញុំទៅវត្តអញ្ចឹងហ្នឹងហើយទៅវត្តបាទគេបួររំយ៉ាងណាខ្ញុំអត់រំដែរហ្នឹងហើយខ្ញុំអង្គុយមកហ្នឹងហើយអង្គុយមកដឹងមនុស្សខ្ញុំលក្ខណៈមនុស្សស្អីទេគេហៅមនុស្ស introvert ហ្នឹងហើយទើបតែឥឡូវទេបាទចេះមកចេះកបាទហ្នឹងហើយក៏អង្គុយមកបាទលក្ខណៈថាអង្គុយម្នាក់ក៏ងាកទៅលឺពួកម៉ាក់លឺដូចសំឡេងពួកម៉ាក់ខ្ញុំហៅអញ្ចឹងហ្នឹងហើយខ្ញុំពីមុនធ្លាប់មានពួកម៉ាក់ហ្នឹងហើយឥឡូវអត់មានទេបាទហ្នឹងហើយនេះមកនេះបន្តិចមកនេះស្រាប់តែខ្ញុំឡើងទៅបងបាទមានណាបងបាទខ្ញុំសួរថាបងធ្វើអីហ្នឹងបងស្រាប់តែងាកមកម៉ែហើយលសក់ប៉ាន់ល្អីចយម្នាយបងប្អូនបាទខ្ញុំលោតមកលក្ខណៈថាលោតមកកន្លែងពហិវាមានចណ្ដើតាក់នឹងចណ្ដើបែកតិចកែងជើងបាទលឹកឈាមលហាច់ឈឺចុយម្នាយបងប្អូនបាទហ្នឹងហើយពេលហ្នឹងគឺឈឺខ្លាំងមែនតើណាហើយយើងកុំអត់ទ្រាំយើងខ្លាចផងអីផងម៉ែមនុស្សឈួតចំមនុស្សឈួតលក្ខណៈព្រាយបងសក់លឹបប៉ុនឡៃម៉ែងាកមកចុយម៉ែឯងលឹងហោះឡើងរណាមែនបងប្អូនពេលយើងក្លឹបយើងអត់ដៃជួបយើងជួបម្ដងចឹងបងប្អូនបាទបើមិនជឿកុំប្រមាថបងប្អូនបាទហើយបងប្អូនចង់ជួយឧបត្ថម្ភវីដេអូបាទដើម្បីផលិតរាត្រីរន្ធត់ទៅមុខទៀតបាទអាចបាញ់បានហ្នឹងហើយនឹងកង់បាទសូមអរគុណបងប្អូនបាទបងប្អូនមានទឹកចិត្តសូមអរគុណ